ធនាគារកណ្ដាលចិនបានចេញវិធានការមួយចំនួនកាលពីថ្ងៃទី24កញ្ញាដើម្បីផ្ដល់សន្ទុះសេដ្ឋកិច្ចដែលនៅនឹងថ្កល់មិនព្រមកម្រើកផ្អែកតាមលោកពេងកុងសេងទេសាភិបាលធនាគារកណ្ដាលចិននេះគឺជាវិធានការដ៏ធំបំផុតបើគិតចាប់ពីការដកចេញទាំងស្រុងនៅការរាំងខ្ទប់ទាំងឡាយក្នុងវិបត្តិ COVID-19 កាលពីមួយឆ្នាំកន្លះមុនវិធានការរបស់ធនាគារកណ្ដាលចិននេះគឺមានពីរចំណុចសំខាន់ទី1គឺការទាញទម្លាក់អត្រាសាច់ប្រាក់ដំកល់ជាកំហិតនៅតាមធនាគារនៅចិនចំនួនចន្លោះពី 0.25 ទៅ 0.50 ពិន្ទុនៃភាគរយធនាគារកណ្ដាលចិនអះអាងថាវិធានការនេះនឹងអាចធ្វើឲ្យធនាគារមានលទ្ធភាពផ្ដល់កម្ចីបន្ថែមបានច្រើនហើយឈានទៅផ្ដល់ឲ្យទីផ្សារហិរញ្ញវត្ថុនៅសាច់ប្រាក់ក្នុងរយៈពេលវែងប្រមាណជា1,000,000 លានយួនដែលស្មើនឹង128,000,000 euro វិធានការទី2គឺការកាត់បន្ថយអត្រាការប្រាក់គោលសម្រាប់កម្ចីដែលមានដាក់បញ្ចាំអចលនទ្រព្យវិធានការទី2នេះនឹងជួយដល់ប្រជាជនចិនប្រមាណ150លាននាក់ដើម្បីទទួលបានកម្ចីទិញអចលនទ្រព្យឬសងការប្រាក់គូក៏សម្គាល់ថាប្រមាណមួយឆ្នាំកន្លះក្រោយការដកចេញទាំងស្រុងនៅវិធានការបិទគប់ COVID សេដ្ឋកិច្ចចិនហាក់មិនបានងើបស្ទុះទាល់តែសោះដោយនៅតែជួបបញ្ហាដោយសារវិបត្តិអចលនទ្រព្យអត្រាយុវជនអត់ការងារធ្វើនៅតែមានកម្រិតខ្ពស់ចំណែកការចំណាយចាយវាយក្នុងស្រុកក៏នៅតែនឹងថ្កល់ស្ថានភាពបរិភរណាកំពុងតែគំរាមសេដ្ឋកិច្ចចិនដោយសារតែទំនិញនិងសេវាកម្មគ្រប់មុខធ្លាក់ថ្លៃជាខ្លាំងរដ្ឋាភិបាលចិនព្យាករណ៍ថាឆ្នាំ2024នេះសេដ្ឋកិច្ចចិននឹងមានកំណើនប្រមាណ 5% តែការព្យាករណ៍នេះវាមានសុទិដ្ឋិនិយមជ្រុលណាស់បើប្រៀបធៀបទៅនឹងការវិភាគរបស់អ្នកជំនាញសេដ្ឋកិច្ចនៅក្រៅការប្រកាសរបស់ធនាគារកណ្ដាលចិននេះទីផ្សារមូលបត្រនៅចិនហាក់បានឆ្លើយតបយ៉ាងវិជ្ជមាននៅពេលបិទទ្វារល្ងាចថ្ងៃទី24កញ្ញាហាងឆេងផ្សារហ៊ុនហុងកុងបានឡើងតម្លៃជាមធ្យមចំនួន 4.1% នៅសៀងហៃឡើងបាន 4.15% ចំណែកនៅផ្សារហ៊ុនឈិនចិនឡើងបាន 3.95%យ៉ាងណាក៏ដោយលោក Julian Evans Pritchard អ្នកវិភាគនៅការិយាល័យ Capital Economics បានលើកឡើងថាវិធានការនេះជាការបោះជំហានលើផ្លូវត្រឹមត្រូវពិតមែនតែមិនប្រាកដថាគ្រប់គ្រាន់អាចធ្វើឲ្យសេដ្ឋកិច្ចចិនស្ទុះឡើងនោះទេដូចគ្នាដែរលោក Raymond Young អ្នកជំនាញនៅធនាគារ ANZ បានពន្យល់ថាវិធានការរបស់ធនាគារកណ្ដាលចិននេះពេលនេះគឺគ្រាន់តែជាដំណាក់ទឹកតូចមួយតែប៉ុណ្ណោះអ្នកជំនាញរូបនេះអះអាងថាចិនគួរណាតែចេញវិធានការបន្ធូរបន្ថយផ្នែកពន្ធដារឲ្យខ្លាំងបំផុតដើម្បីផ្ដល់សន្ទុះមួយទំហឹងទៅលើតម្រូវការចាយវាយក្នុងស្រុកសូមបញ្ជាក់ថាអ្នកជំនាញជាច្រើនអ្នកបានលើកឡើងស្រដៀងគ្នាថាវិធានការចាក់បញ្ចូលសាច់ប្រាក់តាមរយៈការកាត់បន្ថយអត្រាប្រាក់ដំកល់និងអត្រាការប្រាក់គូលដែលធនាគារកណ្ដាលចិនទើបតែបានសម្រេចនាពេលនេះគឺវាមានប្រសិទ្ធភាពតិចតួចស្ដួយស្ដាងណាស់ព្រោះថាការស្នើសុំកម្ចីឥណទានមានបរិមាណតិចតួចណាស់មិនថាពីសំណាក់សហគ្រាសឬពីសំណាក់បុគ្គលសាមញ្ញផ្ទុយទៅវិញវិធានការជួយដល់សកម្មភាពសេដ្ឋកិច្ចជាក់ស្ដែងបែរជារដ្ឋចិនមិនអនុម័តទៅវិញ។